បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះដែរមានកូឡាកំបីមកគ្រឿងពណ៌ខ្មៅបាទឡានស្អាតសាច់ដៃស្អាតមុខក្រោយស្អាតបងប្អូនណាស្ទើរតែទឹកថ្នាំទេជាមួយនឹងកូឡាយើងនេះដែរបាទយកទៅប៉ូលីជួសទឹកថ្នាំថែមតិចតួចបាទយកទៅជីកក៏បានយកទៅលក់តក៏បានធានាមកអេមមកសេមយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានយើងនេះដែរបាទលក់ជូនថោកថោកលក់ជូនទូទៅទេបងប្អូនយើងបាទរុះរន់ឡើងប្រញាប់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់យូរយូរគឺមានតែមួយគ្រឿងទេបងប្អូនយើងជាមួយនឹង Corolla 98បាទឡានស្អាតទស្សនាហើយតើបងប្អូនយើងបាទចង់យកទិញយកទៅជីកក៏បានចង់យកទៅលក់តក៏បានបាទគឺមិនខំណងឡើយតម្លៃនឹងចំណងជើងបងប្អូនកំពុងតែទស្សនាតែម្ដងបងប្អូនណាបាទតម្លៃអាចចរចាបានតិចតួចទៀតបងប្អូនយើងបាទលួចជូនថកថកលួចជូនទូទូបងប្អូនយើងកុំបងអងយូយូយូមានតែមួយគ្រឿងទេតែងតន់តន់តែងមិនតន់ខាតហើយបងប្អូនយើងបាទទស្សនាទៅប្រភេទឡានស្អាតស្អាតឡានទូទូធានាមិនសិន public អែមតែម្ដងឯកសារគ្រប់បាទសិនចាក់អីលងាតែម្ដងបងប្អូនណាជាមួយនឹងកូឡាយើងនេះដែរលេងមកស្អាតហើយតែម្ដងបងប្អូននៅតែតែងទៅយកទៅប្រើតែម្ដងបាទវាស្ទើរទៅតាមតិចតួចទៅខាងក្នុងសាច់ដែកក្រមម៉ាស៊ីន M តែម្ដងបងប្អូនណាបាទខាងក្នុងគឺធានាមកលយមកស្អាតឃើញស្រឡាញ់ឃើញចង់បានតែម្ដងបងប្អូនណាបាទទស្សនាហើយទៅបាទតុបតែងឲ្យលេងស្អាតតែម្ដងជាមួយនឹងឡានកូរ៉ូឡាយើងខាងក្នុងនេះដែរបាទធានាបងប្អូនឃើញស្រឡាញ់ឃើញចង់បានតែម្ដងបាទបងប្អូនណាចង់នឹងព័ត៌មានច្បាស់អាចទៅណាទៅសាសួរពលបានជាមួយលេខខ្ញុំនៅនឹងចំណងជើងបងប្អូនយើងឡានទីនេះនៅរាជធានីភ្នំពេញបងប្អូនយើងព្រោះរន់ឡើងប្រញាប់ឡើងប្រញាប់ឡើងបាទចំនួនគឺមានកំណត់យូយូគឺមានតែមួយគ្រឿងទេបងប្អូនយើងបាទឡានស្អាតបងប្អូនណាឡានស្អាតតានាមកស្អាតឲ្យមកឃើញស្រឡាញ់ឃើញចង់បានបាទទៅថ្នាំវាអាចស្ទើបាទស្ទើទៅថ្នាំតិចជាមួយនឹងឡានកូឡាពណ៌ខ្មៅយើងនេះដែរតែខាងក្នុងវាតានា 100% គឺស្អាតតែម្ដងបងប្អូនយើងបាទនេះដែរទស្សនាទៅកូឡា98ពណ៌ខ្មៅលក់ជូនធូធូលក់ជូនតុកតុកតម្លៃធានាក្រុមទីផ្សារបងប្អូនយើងបងប្អូនចូលទស្សនាកុំភ្លេចចុចចុច Like Share Subscribe និងរូបកណ្ដឹងផងដើម្បីទទួលបានព័ត៌មានថ្មីៗបងប្អូនណាតើបងប្អូនអត់ជួយចុច Like Share Subscribe និងរូបកណ្ដឹងបងប្អូននឹងខកខានក្នុងការតាមដានទស្សនាវីដេអូខ្ញុំហើយក៏អរគុណច្រើនណាស់បងប្អូនដែលតាមដានហើយជួយចុច Like Share Subscribe រូបកណ្ដឹងគ្រប់ត្រួតខ្ញុំតាំងពីដើមមកបាទហើយម្ដងថ្ងៃនេះគឺអរគុណច្រើនទាំងបងប្អូនយើងបានបងប្អូនមកខ្ញុំមានថ្ងៃនេះបាទហើយបងប្អូនជួយគ្រប់ត្រួតបន្តទៀតបងប្អូនណាបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបងប្អូនណាបាទកុំភ្លេចឡើយជាមួយនឹង Channel របស់ខ្ញុំលូឡានបាទតម្លៃអាចទៅចរចាជាមួយម្ចាស់ផ្ទាល់បងប្អូនណាបាទគឺគ្មានបញ្ហាទេទទួលលក់ឡាន25ខេត្តក្រុងបងប្អូនណាបាទមានឡាននៅជលក់អាចទៅណែនាំលេខខ្ញុំបងប្អូនណាបាទហើយឡាននេះឡាននៅរាជធានីភ្នំពេញបងប្អូនចង់នឹងបងប្អូនច្បាស់ឲ្យទៅណែនាំសុខប្រមាណជាមួយលេខខ្ញុំនៅក្នុងជើងរស់រនឡើងញាប់ឡើងឡានលក់ធូធូទៀតបងប្អូនណាបាទបងប្អូនទិញយកទៅជិះពិតជាចំណេញមែនទែនទិញយកទៅលក់តក៏ចំណេញដែរជាមួយនឹងឡាននេះដែរលក់ជូនថោកថោកលក់ជូនធូធូឡានអត់បុកអត់ក្លាបអត់កាត់តឡាន original តែម្ដងអូបាទឡានពេញឯកសារតែម្ដងបងប្អូនណាបាទអរគុណច្រើនបងប្អូនរស់ស៊ីបានមកហេតុញ៉ៃទាំងអស់គ្នាបងប្អូន